សួស្តីបងប្អូនទាំងអស់គ្នាបងប្អូនអឺទាំងអស់គ្នាជួយ share វីដេអូនេះទាំងអស់គ្នាណាបងប្អូនណាហ្នឹងហើយបងប្អូនមើល background នៅខាង background វីដេអូខ្ញុំហ្នឹងចាទី1គឺ CNN International ហ្នឹងហើយហើយមួយវិញទៀតគឺ The Porch Time បងប្អូនខ្ញុំគ្រាន់តែចង់បកប្រែប្រាប់បងប្អូនថាព័ត៌មាន CNN ហើយនិងព័ត៌មាន The Porch Time ដែលជាព័ត៌មានផ្សព្វផ្សាយនៅក្នុងសហរដ្ឋអាមេរិកនេះណាចាគេបានសរសេរចំចំតែម្ដង ដែលនិយាយថា Thailand ហ្នឹងគឺវាបានបាញ់ប្រហារមកលើប្រទេសកម្ពុជាចំពោះវីដេអូនេះដែលខ្ញុំចង់ចែករំលែកប្រាប់បងប្អូនហើយចង់ឲ្យបងប្អូន share ទាំងអស់គ្នានេះគឺថាទោះបីយ៉ាងណាក៏ដោយក៏ប្រធាប្រព័ន្ធផ្សព្វផ្សាយនៅក្នុងសហរដ្ឋអាមេរិកណាចាគេបាននិយាយដាក់ចំចំតែម្ដងថា Thailand គឺវាបានវាយប្រហារមកលើកម្ពុជាមិនមែនដោយការលើកមុនដែលវាដូចថាលាបពណ៌ឲ្យបងប្អូនចាហើយចំពោះព័ត៌មានអីផ្សេងផ្សេងពីលើនឹងទៀតណាចាចាំខ្ញុំព្យាយាមដូចថាចែកបកបកប្រែចែករំលែកបងប្អូនទាំងអស់គ្នាចាបងប្អូនទាំងអស់គ្នាសូម្បីតែខ្ញុំនៅក្រៅប្រទេសមែនណាក៏ប៉ុន្តែបេះដូងរបស់ខ្ញុំក៏មានការឈឺចាប់មិនចាញ់នឹងបងប្អូនដែរហើយមួយវិញទៀតដែលខ្ញុំចង់ចែករំលែកបងប្អូនខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាស៊ូស៊ូទាំងអស់គ្នាណាបងប្អូនណាចាយើងស៊ូស៊ូទាំងអស់គ្នាហើយជួយចែករំលែកតែព័ត៌មានណាដែលត្រឹមត្រូវណាបងប្អូនណាប្រយ័ត្នប្រយែងក្នុងការដែលបងប្អូនចែករំលែកចាអញ្ចឹងជួយចែករំលែកទាំងអស់គ្នាហើយចាំជួបគ្នាវីដេអូក្រោយទៀត។